នមស្ការព្រះពុទ្ធគុណប្រែជាភាសាខ្មែរយោសន្និសន្នោវរពោធិមូលេមេរੰសសេនំមហតੰវិជ័យយោសម្ពោធិមេកេឆេអនន្តញាណោលោកតមោតាំងបណមាមិពុទ្ធាំព្រះសម្មាសម្ពុទ្ធអង្គឯណាទ្រង់គង់ចម្រើននៅព្រះអនាបាណាសតិកម្មដ្ឋានលើរតនបល្ល័ង្កក្រោមម្លប់ពោធិព្រឹកដ៏ប្រសើរបានផ្ចាញ់នៅមេរាធិរាជព្រមទាំងសេនាដ៏ច្រើនហើយទ្រង់ត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណមានប្រាជ្ញារកទីបំផុតគ្មានព្រះអង្គប្រសើរជាងសន្តាលោកខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធនោះដោយគោរពយេចពុទ្ធាអតីតាចយេចពុទ្ធាអនាគតាបញ្ចបណ្ណាចយេពុទ្ធាអហង្វន្ទាមិសម្ពទាព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាស់ជាព្រះពុទ្ធនិព្វានកន្លងទៅហើយក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលនឹងបានត្រាស់ជាព្រះពុទ្ធក្នុងកាលខាងមុខក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាស់ជាព្រះពុទ្ធក្នុងភទ្ទកម្មនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនោះគ្រប់កាលទាំងពួងអ៊ិតិពិសោភគវេអរហង្គព្រះដ៏មានព្រះភាអង្គនោះទ្រង់ត្រាំងថាអរហង្គព្រោះព្រះអង្គឆ្ងាយចាកសឹងសត្រូវពលគឺកិលេសព្រមទាំងវាសនាគឺកាយបយោគនិងវិជ័យបយោគសម្មាសម្ពុទ្ធោទ្រង់ព្រះនាមថាសម្មាសម្ពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយវេជាចរណសម្បណ្ណោទ្រង់ព្រះនាមថាវេជាចរណសម្បណ្ណោព្រោះព្រះអង្គបរិបូរណ៍ដោយជា3និងវិជ្ជា8និងចរណ15សុគតោទ្រង់ព្រះនាមថាសុគតោព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សន្តរឋានគឺអមតមហានិព្វានលោកវិទូទ្រង់ព្រះនាមថាលោកវិទូព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកអនុត្តរោទ្រង់ព្រះនាមថាអនុត្តរោព្រោះព្រះអង្គប្រសើរដោយសីលាតិគុណរកបុគ្គលណាមួយស្មើគ្មានពុរិសធម្មសារថេទ្រង់ព្រះនាមថាពុរិសធម្មសារថេព្រោះព្រះអង្គជាអ្នកទូលមាននៅបុរសដែលមានឧបនិស្ស័យគួរនឹងទូលមានបានសន្តាទេវមនោសានំទ្រង់ព្រះនាមថាសន្តាទេវមនោសានំព្រោះព្រះអង្គជាសាស្ត្រាចារ្យនៃទេវតានិងមនុស្សទាំងឡាយពុទ្ធោទ្រង់ព្រះនាមថាពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅចតុរារិយសច្ចហើយញ៉ាំងអ្នកដតីឲ្យត្រាស់ដឹងផងភគវេទ្រង់ព្រះនាមថាភគវេព្រោះព្រះអង្គមានដំណើរទៅកាន់ ត្រៃភូមិច័ន្ទចោលហើយគឺថាព្រះអង្គមិនត្រឡប់កើតទៀតឡើយណដ្ឋិមេសរណងអញ្ញងវត្ថុដតីជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយពុទ្ធោមេសរណងវរាំងមានតែព្រះពុទ្ធជាម្ចាស់ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេតេនសៃចវៃជីនហោតុមេចយមង្គលំសូមសិរីសួស្តីជយមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពូលនៅពិស័យចនេះឧត្តមង្គីនវន្តិហੰបាតបង្សង្វរុត្តមង្គខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅល្អងធូលីព្រះបាទនៃព្រះសម្មាសម្ពុទ្ធដ៏ប្រសើរពងពោះដោយអវយវៈដ៏ឧត្តមគឺត្បូងពុទ្ធទេយោខលិតោទោសោទោសឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាំពុទ្ធោខមៈតុតាំងមមង្គសូមព្រះពុទ្ធជាម្ចាំអត់នៅទោសនោះដល់ខ្ញុំព្រះករុណាអដ្ឋង្គិការិយបថោចនីនੰមោខំបវេសាយឧជុចមង្គោធម្មោអយ៉ាងសន្តិការោបណៃតោនិយានិកោតាំងបណមាមិធម្មងប្រស័តធម្មឯណាជាទវប្រកបដោយអង្គ8ប្រការជាគុណលងដំណើរនៃព្រះអរិយបុគ្គលជាម្ចាំងជាផ្លូវដ៏ត្រង់ក្នុងកិរិយាញ៉ាំងជួនដែលប្រាថ្នានៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបានព្រះធម៌នេះជាធម៌ធ្វើឲ្យត្រជាក់រំងាប់បងនៅភ្លើងទុកភ្លើងកិលេសជាធម៌ដ៏ឧត្តមជាគុណញ៉ាំងសត្វឲ្យចេញចាកសង្សារទុក្ខបានខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅប្រាសាទធម្មនោះដោយគោរពយេចធម្មាអតីតាចយេចធម្មាអនាគតាបច្ចុប្បន្នាចយេធម្មាអហង្វន្ទាមិសម្បទាប្រធរទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនិព្វានកន្លងទៅហើយក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងមានមកក្នុងកាលខាងមុខក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធទ្រង់បតិស្ថានទុកក្នុងកាលសពថ្ងៃនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ទាំងឡាយនៅគ្រប់កាលទាំងពួងសវខតោភគវតាធម្មោព្រះបរិយត្តិធម៌គឺព្រះត្រៃបិដកជាធម៌គឺព្រះដ៏មានព្រះភិយទ្រង់ត្រាស់សម្ដែងហើយដោយល្អធម្មោប្រណាពលោកន្តរធម៌មាន9ប្រការគឺមគ្គ4ផល4និព្វាន1សន្តិទ្ធិកោជាធម៌គឺព្រះអរិយបុគ្គលទាំងពួងដឹងពិតឃើញពិតដោយបញ្ចវេកណញ្ញាណគឺថានឹងបានដឹងដោយស្ដាប់ដោយជឿបុគ្គលដតីនោះនោះក៏ទេគឺឃើញច្បាំង ដោយខ្លួនឯងអកាលិកោជាធរឲ្យនៅផលមិនរងចាំកាលគឺថាកាលបើព្រះអរិយមគ្គកើតឡើងហើយព្រះអរិយផលក៏កើតក្នុងលំដាប់គ្នាមិនបានយឺនយូរឡើយអេហេបាសិកោជាធរគួរដល់អេហេបាសវិធីគឺថាបើព្រះអរិយបុគ្គលដែលបានសម្រេចមគ្គផលហើយក៏គួរនឹងហៅបុគ្គលដទៃឲ្យចូលមកមើលបានអោបនយិកោជាធម៌គឺព្រះអរិយបុគ្គលទាំងពួងគប្បីបង្អោនចូលមកទុកក្នុងខ្លួនដោយអំណាចនៃភាវនាបច្ចតាំងវេទីតាមពោវិញ្ញូហេជាធម៌គឺអ្នកប្រាជ្ញទាំងឡាយមានឧខដេតាញូបុគ្គលជាដើមគប្បីដឹងគប្បីឃើញច្បាស់ក្នុងចិត្តនៃខ្លួនណដ្ឋិមេសរណੰអញ្ញੰវត្ថុដតីជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយធម្មោមេសរណੰវរੰមានតែព្រះធម៌ជាម្ចាស់ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេតេនសៃចវៃជីនហោតុមេចយមង្គលំសូមសេរីសួស្តីជយមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពូលនៅពិស័យចៈនេះឧត្តមង្គីនវន្តិហង្ធម្មញ្ចតុវិធាំងវរੰខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះធម៌ដ៏ប្រសើរមានពីរប្រការគឺព្រះបរិយត្តិធម៌និងព្រះនាមព្រះលោកន្តរធម៌ដោយអវយវៈដ៏ឧត្តមគឺត្បូងធម្មេយោកលិតោទោសោទោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះធម៌ជាម្ចាំងធម្មោខមៈតតាំងមៈមង្គសូមព្រះធម៌ជាម្ចាំងអត់នៅទោសនោះដល់ខ្ញុំព្រះករុណាសង្ឃូវិសុទ្ធោវរទាំងខេណៃយោសន្តិន្ទ្រិយោសាពមលំពហៃណៅគុណេហេនេកេហេសមិទ្ធិបាតោអនាសវោតាំងបណមាមេសង្ឃាំងព្រះអរិយសង្ឃឯណាដ៏បរិសុទ្ធវិសេសជាទាំងកិណៃយបុគ្គលដ៏ប្រសើរមានឥន្ទ្រីរងាប់ហើយមានមន្ទិលគឺរាគាទីកិលេសទាំងពួងមិនសាត់បងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រេចដោយគុណទាំងឡាយដូចច្រើនជាព្រះសង្ឃមានអាសវៈធម៌មិនមានគឺថាជាប្រខៃណាស្រំខ្ញុំព្រះករុណាសូមក្រាមថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរពយេចសង្ឃាអតីតាចយេចសង្ឃានាគតាមបៃចំបានណាចយេសង្ឃាអហង្វន្តិមិសម្ពតិព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលកន្លងទៅហើយក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃនឹងបានសម្រេចមគ្គនិងផលក្នុងកាលខាងមុខក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលក្នុងកាលជាបច្ចុប្បន្ននេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃទាំងឡាយនោះក្រុមកាលទាំងពួងសុបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភាលោកប្រតិបត្តិ ហើយដោយប្រពៃគឺប្រតិបត្តិតាមគុណលងប្រណាប់បលោកន្តរធម៌ឧជុបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលោកប្រតិបត្តិដោយត្រង់គឺប្រតិបត្តិជាមជ្ឈិមបដិបទាញាយបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលោកប្រតិបត្តិដើម្បីត្រាស់ដឹងនៅព្រះនិព្វានជាស្ថានក្សេមផុតចាកទុកទាំងពួងសាមីឆេបដិបណ្ណោភគវតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះដ៏មានព្រះភិលោកប្រតិបត្តិដ៏សមគួរដល់សាមីជាកម្មគឺប្រតិបត្តិគួរដល់សិលសមាធិបញ្ញាយតិទាំងចត្តារិពុរិសយុគានិព្រះសង្ឃឯណាបើរាប់ជាគូនៃបុរសទាំងឡាយមាន4គូគឺព្រះសង្ឃដែលបានសម្រេចនៅសោតាបត្តិមគ្គនិងសោតាបត្តិផលជាគូមួយសកទាគាមិមគ្គនិងសកទាគាមិផលជាគូមួយអនាគាមិមគ្គនិងអនាគាមិផលជាគូមួយអរហត្តមគ្គនិងអរហត្តផលជាគូមួយអន្ធពុរិសបុគ្គលាបើរាប់រៀងជាបុរសបុគ្គលមាន8គឺព្រះសង្ឃដែលបានសម្រេចនៅសោតាបត្តិមគ្គមួយសោតាបត្តិផលមួយសកទាគាមិមគ្គមួយសកទាគាមិផលមួយអនាគាមិមគ្គមួយអនាគាមិផលមួយអរហន្តមគ្គមួយអរហត្តផលមួយអេសភគវតោសាវកសង្ឃោព្រះសង្ឃទាំងនោះជាសាវកនៃព្រះដ៏មានព្រះភិអាហុណៃដល់លោកគួរទទួលនៅចតុបច្ច័យដែលបុគ្គលឧទ្ទិសចំពោះអ្នកមានសិលហើយនាំមកអំពីចម្ងាយបង្អោនចូលមកបូជាបាហុណៃយោលោកគួរទទួលនៅអាគន្ទុកទានគឺទានដែលបុគ្គលតាក់តែងដើម្បីញាតនិងមិត្តដែលមកអំពីទិសផ្សេងផ្សេងហើយបង្អោនចូលមកបូជាទាំងខិណៃយោលោកគួរទទួលនៅទានដែលបុគ្គលជឿនៅកម្មនិងផលនៃកម្មហើយបូជាអញ្ជលិករណីយោលោកគួរដល់អញ្ជលិកម្មដែលសត្វថ្វាលោកគប្បីធ្វើអនុត្តរੰបញ្ញខេតាំងលោកសៈលោកជាបញ្ញខេតគឺជាទីដុះឡើងនៃពូជគឺបុណ្យនៃសត្វថ្វាលោករកខេតដតីឲ្យក្រៃលែងជាងគ្មានណដ្ឋិមេសារណੰអញ្ញੰវត្ថុដតីជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយសង្ឃុមេសារណੰវរੰមានតែព្រះសង្ឃជាម្ចាស់ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេតេនសៃចវៃជីដហោនតុមេចយមង្គលៀងសូមសិរីសួស្តីជ័យមង្គលចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពូលនៅពិស័យចនេះឧត្តមង្គីនវ័នទេហាងសង្ខញ្ចតុវិធោតមង្គខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះសង្ឃដ៏ប្រសើរមានពីរប្រការគឺសមតិសង្ឃនិងអរិយសង្ឃដោយ អវយវៈដ៏ឧត្តមគឺត្បូងសង្ឃេយោខលិតោទោសោទោសឯណាដែលខ្ញុំប្រករុណាធ្វើឲ្យភ្លៀងភ្លាត់ហើយក្នុងព្រះសង្ឃជាម្ចាំងសង្ឃូខមតុតាំងមមង្គទុំព្រះសង្ឃជាម្ចាំងអត់នៅទោសនោះដល់ខ្ញុំព្រះករុណា។